ជាមិនគួរឲ្យជឿបងប្អូនរូបមន្តមួយនេះអាចធ្វើឲ្យស្បែកតឹងណែននិងសភ្លឺថ្លាដល់ប្រើគ្រឿងផ្សំតែពីរមុខប៉ុណ្ណោះប្រសិនបើបងប្អូនចង់កម្ចាត់ភាពជ្រីជ្រួញស្បែកសមិនស្មើគ្នាស្នាមអុចខ្មៅរង្វង់ខ្មៅក្រោមភ្នែកមិនតាំងស្បែកមុខវីដេអូនេះគឺសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាឆ្នាំងស្អាតមួយតែបៃតងមានវីតាមីន B2 polyphenol និងសារធាតុប្រឆាំងអុកស៊ីតកម្មជួយប្រឆាំងនឹងរ៉ាឌីកាសេរីធ្វើឲ្យស្បែកភ្លឺថ្លានិងកាត់បន្ថយស្នាមអុចខ្មៅស្នាមជ្រួញនិងជាប់មុខហើយបងប្អូនត្រូវការម្សៅពោតត្រូវបានប្រើសម្រាប់ធ្វើឲ្យស្បែកសភ្លាមប្រឆាំងនឹងស្នាមជ្រីជ្រួញផ្ដល់សំណើមដល់ស្បែកនិងកម្ចាត់ស្នាមអុចខ្មៅបងប្អូនក៏អាចប្រើម្សៅអង្ករជំនួសក៏បានដែរហើយបងប្អូនត្រូវការទឹករហូតដល់តែម្សៅពោតរលាយអស់បន្តមកយកទៅដាក់ចម្អិនដោយបើកភ្លើងតិចបន្តកូររហូតដល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមម៉ាស់បន្តាំងស្បែកមុខរបស់យើងគឺបានរួចរាល់សូមចាក់ចូលទៅក្នុងខ្លោងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតទុកចោលរហូតដល់តែស្ងួតល្អបន្ទាប់មកម៉ាស្សាថ្នមហើយលាងទឹកចេញកុំភ្លេចលាបឡេឬប្រេងផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់ផលិតផលកាន់តែប្រសើរសូមប្រើរូបមន្តនេះជារៀងរាល់ថ្ងៃរហូតដល់តែបងប្អូនទទួលបានលទ្ធផលដែលបងប្អូនពេញចិត្តបន្តប្រើវិធីនេះជាប្រចាំនឹងធ្វើឲ្យស្បែករបស់បងប្អូនសទន់ម៉ត់ភ្លឺថ្លាស្បែកតាំងណែននិងមើលទៅក្មេងជាងវ័យជាមួយនឹងសារធាតុផ្សំពីធម្មជាតិធានាថាឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង